នេះអាប៉ប៉ិនមេធំនេះបើលក់បាន1ម៉ានមួយលានអត់ទេអូកោនេះកោបានគាត់នឹងតិចប្រព័ន្ធជាងប្រព័ន្ធជាងបាទជួយបានថ្លៃហ្នឹងពលឲ្យកោក្រដែរព្រះហើយដើរទៅមកជាក់ធូលនៅនេះមកម៉ានដេញចូលក្រោល4ជាង4ជាងអូច្រើនផង10ក្បាលពួក1មលាន1មលាន10លានមកដែរមិនបានដេញទៅនោះវិញដេញទៅនោះវិញអត់ដល់ទៅនោះហ៎អត់ហ្នឹងតែក្នុងវាក្នុងវិញអញ្ចឹងចូលដល់នោះចូលផ្ទះបងហើយបាទតែមានខ្លាចណាស់ខ្ញុំធ្វើបងចិត្តអស់មុនគាត់អីទៅនេះទៅនេះចាក់អោនេះទៅតែមុនអត់ខ្លាចទឹកទៅនេះរីងអស់ខ្ញុំលូតែប្រាំងអញ្ចឹង